សួស្តីអ្នកនរគ្នាមកទៀតហើយឡាច់ unboxing ហើយដូចតែរាល់ដងទេវីដេអូហ្នឹងគឺខ្ញុំមក unboxing របស់ប្លែកប្លែករបស់ថ្មីថ្មីទៀតហើយតោះមកកំចាំយូរយើងមកធ្វើការ unboxing មួយខ្ញុំយើងធ្វើការបើកប្រអប់ទាំងអស់នេះមិនដឹងថាអីគេយោជួយគេអូខៅដាក់ទឹកតែវើវ៉ូអូលយមែនទេនេះហ្នឹងស្រោមណា ឥឡូវយើងមកបើកមើលភិនភាគរបស់វាតើវាស្អាតអត់អ្នកនរគ្នាអាចមើលបានទេមកល្មមដៃយើងកាន់ស្រួលយកទៅក្រៅអីស្រួលដាក់ទឹកដាក់អីញ៉ាំអែមហើយអញ្ចឹងខ្ញុំទៅដាក់ទឹកហើយតេស្តឲ្យអ្នកនរគ្នាមើលតើវាចេញទឹកកន្លែងណាខ្លះពួកអីខ្ញុំមើលវីដេអូទៅគេមានអាអាអាមុខមានអាក្រោមមានអាលើតោះមកកំចាំយូរទៅដាក់ទឹកទាំងអស់គ្នាកែវមួយហ្នឹងមុននឹងយើងដាក់ទឹកគឺយើងត្រូវចុចកន្លែងនេះដើម្បីបើកប្រឡោះរបស់វានេះនេះគឺជាកន្លែងយើងដាក់ទឹកយើងបើកគឺយើងចុចកន្លែងនេះអញ្ចឹងខ្ញុំមានកែវមួយដើម្បីចាក់ទឹកចូលតោះ1 2 3អឺឃើញចេញអីគេអូយឡយអូអាហ្នឹងមិនត្រឹមតែយកទៅដាក់ទឹកផឹកបានទេអាចយកទៅស្រោចផ្កាបានទៀតខ្ញុំស្រោចផ្កាអ្នកនរគ្នាមើលមួយឈិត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 នេះណែអូអូឡយចាក់ទឹកតែអូអាហ្នឹងទឹកតែរបស់គេត្រូវនេះតែខ្ញុំដាក់ទឹកធម្មតាចាក់យកកែវអូអូម៉ែបានឆ្ងាយមែនអញ្ចឹងអ្នកនរគ្នាប្រដាប់មួយហ្នឹងគឺល្អប្រើមែនទែនយើងអាចយកទៅញ៉ាំទឹកទុកដាក់ទឹកផឹកក៏បានយើងអាចយកទៅស្រោចផ្កាក៏បានដែរអាកែវហ្នឹងខ្ញុំទិញមកតម្លៃវាតែ7ដុល្លារកន្លះទេបើអ្នកនរគ្នាចាប់អារម្មណ៍អាច chat ចូល page ឬក៏ send រូបអីដែលអ្នកនរគ្នាចង់បានខ្ញុំអាចជួយទិញឲ្យអ្នកនរគ្នាបានអញ្ចឹងប្រដាប់ហ្នឹងខ្ញុំ rate ឲ្យ8ដល់10អ្នកនរគ្នា rate ឲ្យប៉ុន្មានកុំភ្លេច comment នៅខាងក្រោម។